សូមជូនរឿងមហាតរិទ្ធតាដំបងក្រញូងកាលពីបុរាណកាលមកអ្នកស្រុកបាត់ដំបងតែងតែមានជំនឿទៅលើលោកតាដំបងក្រញូងមិនថាមានរឿងអ្វីកើតឡើងនោះទេអ្នកស្រុកតែងតែមកបន់ស្រន់សុំសេចក្តីសុខពីលោកតាដំបងក្រញូងដែលមានមហិទ្ធិឫទ្ធិបារមីខ្លាំងពូកែជាពិសេសពួកគាត់បានបន់ស្រន់សុំឲ្យបានជាសះស្បើយពីជំងឺនិងអំពើឧបទ្រពចង្រៃទាំងឡាយមីងសនគឺជាអ្នកស្រុកបាត់ដំបងគាត់មានជំងឺនៅក្នុងខ្លួនជាប់ជាប្រចាំគ្រួសារគាត់បានស្វាស្វែងរកគ្រូថ្នាំខ្មែរគ្រូពេទ្យវេជ្ជសាស្ត្រមកព្យាបាលអស់ហើយប៉ុន្តែសភាពជំងឺរបស់គាត់នៅតែមិនបានធូរស្រាលបន្តិចសោះប្តីនិងកូនស្រីរបស់គាត់ទាល់តម្រេះក៏បានសម្រេចចិត្តយកដង្វាយនិងសំណែនមានមន់ស្ងោរផ្លែឈើទៀនធូបទៅថ្វាយបួងសួងដល់រូបសំណាក់លោកតាដំបងក្រញូងដើម្បីសុំសេចក្តីសុខនិងឲ្យមីងសនបានជាសះស្បើយពីជំងឺផងប្តីនិងកូនស្រីរបស់មីងសនបានធ្វើការបន់ស្រន់សូមឲ្យគុណបារមីវត្ថុស័ក្តិសិទ្ធិរបស់លោកតាដំបងក្រញូងតាមជួយកូនចៅទាំងអស់គ្នាផងព្រោះអីម្តាយរបស់នាងខ្ញុំមានជំងឺយូរឆ្នាំមកហើយមិនបានធូរស្រាលសោះទោះបីជាពួកយើងខំប្រឹងព្យាយាមស្វែងរកគ្រូថ្នាំបុរាណនិងគ្រូពេទ្យយ៉ាងណាក៏ដោយក៏មិនសមប្រកបដែរសូមលោកតាដែលមានបារមីខ្លាំងពូកែជួយដល់កូនចៅផងក្រោយពេលដែលឪពុកនិងកូនបានបន់ស្រន់រួចរាល់អស់ហើយពួកគាត់ក៏បានធ្វើដំណើរត្រឡប់មកផ្ទះវិញប្តីមីងសនិងកូនស្រីតែងតែនឹកសង្ឃឹមថាបើសិនជាលោកតាដំបងក្រញូងមានបារមីពូកែជួយឲ្យមីងសនបានជាសះស្បើយមែននោះពួកគាត់ពិតជាមិនភ្លេចគុណបុណ្យរបស់លោកតាដំបងក្រញូងឡើយនៅរាត្រីមួយបានឈានចូលមកដល់យប់ក៏កាន់តែជ្រៅអ្នកស្រុកដេកលក់អស់ទៅហើយលោកតាដំបងក្រញូងបានមកពន្យល់សពកាប់មីងសនកូនស្រីនិងប្តីរបស់គាត់ដើម្បីឲ្យបានដឹងពីការពិតពួកគាត់មិនដែលយល់សពបែបនេះសោះឡើយនៅក្នុងសុបិនចម្លែកនោះគឺពួកគាត់បានឃើញស្រមោចខ្មៅមួយមានមាសធំគឺជាបារមីរបស់លោកតាដំបងក្រញូងដែលចុះមកដើម្បីជួយព្យាបាលជំងឺរបស់មីងសនឲ្យបានជាសះស្បើយនៅក្នុងសុបិននេះពួកគាត់បានឃើញលោកតាដំបងក្រញូងកំពុងតែប្រយុទ្ធយ៉ាងសាហាវជាមួយនឹងព្រាយក្បាល8ដែលបានស្ថិតក្នុងខ្លួនរបស់មីងសនធ្វើឲ្យគាត់ឈឺជាប់ជាយូរឆ្នាំមកហើយព្រាយនេះបានធ្វើឲ្យមីងសនឈឺជាប្រចាំដើមហេតុដែលធ្វើឲ្យព្រាយក្បាល8ខឹងមីងសនធ្វើឲ្យគាត់ឈឺរហូតមកនោះគឺដោយសារតែមីងសននិងគ្រួសាររបស់គាត់បានកាប់ដំបូកនឹងដើមអំពើមួយដើមដែលនៅខាងក្រោយផ្ទះទីកន្លែងនោះគឺជាទីជំរករបស់ពួកព្រាយក្បាល8រស់នៅហេតុនេះហើយធ្វើឲ្យពួកព្រាយក្បាល8ខឹងនឹងគ្រួសារមីងសនក៏ចូលមកសន្ធិតក្នុងខ្លួនរបស់គាត់ធ្វើឲ្យគាត់ឈឺមិនចេះជារហូតមកដល់ពេលសប្តាហ៍ថ្ងៃនេះឆាកប្រយុទ្ធអស់ពេលជាយូររវាងលោកតាដំបងក្រញូងនិងពួកព្រាយក្បាល8ទីបំផុតតាដំបងក្រញូងបានបញ្ចេញមហិទ្ធិឫទ្ធិយកដំបងសំពងទៅលើព្រាយក្បាល8រហូតទទួលបានជោគជ័យហ
ើយព្រាយក៏វិនាសសូនបាត់ឈឹងចេញពីរូបរាងកាយរបស់មីងសនមួយរំពេចលុះពេលព្រឹកឡើងបានមកដល់ពួកគេទាំងអស់គ្នាភ្ញាក់ពីដំណេកមីងសនមានអារម្មណ៍ដូចជារាងធូរស្រាលបន្តិចហើយអាការៈរោគដែលឈឺទាំងប៉ុន្មានក៏បាត់អស់រលីងគ្មានស្បើយគាត់បានដើរនិយាយប្រាប់អ្នកស្រុកជិតខាងឲ្យបានដឹងពីរឿងនេះគ្រប់គ្រប់គ្នាជាហេតុធ្វើឲ្យអ្នកស្រុកកាន់តែមានជំនឿទៅលើបារមីរបស់លោកតាដំបងក្រញូងខ្លាំងឡើងខ្លាំងឡើងក្រោយពេលដែលមីងសនបានជាសះស្បើយហើយក្រុមគ្រួសាររបស់គាត់ក៏មិនភ្លេចពីពាក្យបន់ស្រន់ដែលបានសន្យាជាមួយនឹងបារមីរបស់លោកតាដំបងក្រញូងដែរពួកគាត់បាននាំយកសំណែនទៅថ្វាយដល់លោកតាដើម្បីលាបំណន់រហូតតរៀងមកក្រុមគ្រួសារនេះរស់នៅយ៉ាងមានសេចក្តីសុខនិងសុភមង្គលគ្មានជំងឺអ្វីមកបៀតបៀនទៀតឡើយហើយចំពោះអ្នកស្រុកនៅក្នុងក្រុងបាត់ដំបងក៏ដូចជាក្នុងប្រទេសកម្ពុជាតែតែមានជំនឿទៅលើលោកតាដំបងក្រញូងរាល់ពេលធ្វើដំណើរឆ្លងកាត់ក្រុងបាត់ដំបងផងដែរសូមជូនរឿងសេះហអស់រត់មានរឿងមួយបានដំណាលថាកាលពីសម័យដើមសត្វសេះសុទ្ធតែអាចហោះហើរលើអាកាសបានគ្រប់ទីកន្លែងប៉ុន្តែសត្វសេះមិនទាន់កើតមានសម្បូរដោយសពថ្ងៃនេះទេគឺមានតែក្នុងវត្តសម្រាប់ជាយានជំនិះអ្នកបួសដែលកាន់ធម៌សុចរិតដើម្បីឲ្យលោកអ្នកបួសទាំងអស់នោះជិះហោះហើរទៅយកចង្ហាន់នៅតាមភូមិស្រុកម្ដងមានសម័យគ្រាមួយនោះព្រះមហាក្សត្របានចាត់ឲ្យអាមាត្យដាំបាយស្រូវក្រអូបពេលដាំបាយឆ្អិនហើយព្រះមហាក្សត្រក៏ឲ្យអាមាត្យយកបាយស្រូវក្រអូបនោះទៅប្រគេនដល់លោកអ្នកបួសទាំងអស់ដែលគង់នៅឯក្នុងវត្តលោកគ្រូចៅអធិការក៏បានទទួលបាយស្រូវក្រអូបពីអាមាត្យទុកដើម្បីឆាន់នៅពេលថ្ងៃត្រង់តែម្ដងលោកគ្រូចៅអធិការបានទុកដាក់បាយស្រូវក្រអូបនោះយ៉ាងប្រុងប្រយ័ត្នព្រោះវាជាអាហារពិសេសសម្រាប់តែព្រះរាជាមនុស្សធម្មតាគ្មានអ្នកណាអាចបរិភោគបាននោះទេលោកគ្រូចៅអធិការបានឲ្យសិស្សលោកយកបាយស្រូវក្រអូបនោះទៅដាក់កញ្ជើក្នុងសង្រែកហើយចងព្យួរខ្ពស់ទៅនឹងដំបូលកុដិឯណោះបន្ទាប់ពីទុកដាក់បាយស្រូវក្រអូបសម្រាប់ធ្វើចង្ហាន់រួចរាល់ហើយលោកគ្រូចៅអធិការក៏នាំអ្នកបួសនិងអ្នកភូមិទាំងអស់ទៅអង្គុយស្មឹងស្មាតនៅក្នុងព្រះវិហារដើម្បីថ្វាយព្រះរាជកុសលដល់ព្រះមហាក្សត្រដែលជាម្ចាស់ទានព្រះសង្ឃទាំងអស់នៅឯក្នុងវត្តនិងអ្នកភូមិក៏បានមកជួបជុំគ្នានៅព្រះវិហារមិនចន្លោះម្នាក់ណាឡើយដើម្បីធ្វើកិច្ចស្មឹងស្មាតរួមគ្នានៅក្នុងឱកាសនោះដែរមានសត្វសេះមួយបានធំក្លិនបាយស្រូវក្រអូបឈ្ងុយខ្លាំងពេកទ្រាំពុំបានក៏ហោះចូលទៅក្នុងកុដិវារកមើលស្រង់ក្លិនទៅឃើញបាយស្រូវក្រអូបព្យួរទុកនៅលើសង្រែកមិនអាចទប់ចិត្តបានសេះនោះក៏ស៊ីបាយស្រូវក្រអូបនោះអស់គ្មានសល់រួចហើយក៏ហោះទៅកន្លែងដើមវិញលុះចប់ពេលស្មឹងស្មាត
ជាពេលថ្ងៃត្រង់ល្មមដែលជាពេលត្រូវឆាន់អាហារលោកគ្រូចៅអធិការក៏ប្រជុំពួកអ្នកបួសនិងអ្នកភូមិដើម្បីចែកបាយស្រូវក្រអូបនោះឲ្យបានស្គាល់រសជាតិគ្រប់គ្រប់គ្នាពេលព្រះសង្ឃមកជុំគ្នាអស់ហើយលោកគ្រូចៅអធិការក៏ឲ្យសិស្សមួយអង្គឡើងទៅលើធ្នឹមបង្ហូតសម្រាយចុះមកពេលដែលបង្ហូតសម្រាយចុះមកដល់ក្រោមស្រាប់តែមិនឃើញមានបាយនៅក្នុងកញ្ជើបន្តិចណាសោះពេលនោះព្រះអង្គនៅក្នុងវត្តទាំងអស់ត្រូវអត់ចង្ហាន់នៅពេលថ្ងៃហើយស្រែកឃ្លានគ្រប់គ្រប់ព្រះអង្គលោកគ្រូចៅអធិការគិតថាមិនគួរមានហេតុការណ៍ដ៏អាក្រក់នៅក្នុងវត្តហើយមានចៅហ៊ានមកលួចយកបាយដែលជាព្រះរាជប្រទាននៅក្នុងវត្តដូច្នោះសោះលោកគ្រូក៏បានតាំងសមាធិរកមើលហេតុដែលកើតឡើងនោះលោកក៏បានឃើញសត្វសេះមួយហោះចូលមកលួចបាយស្រូវក្រអូបបរិភោគអស់ឃើញហេតុដូច្នោះហើយលោកគ្រូចៅអធិការក៏ហៅពួកសេះទាំងអស់ដែលមាននៅក្នុងវត្តមកជួបជុំគ្នានៅទីធ្លាមុខកុដិនៅក្នុងចំណោមសត្វសេះទាំងអស់ដែលរស់នៅក្នុងវត្តនោះសេះមួយដែលលួចស៊ីបាយក៏ចូលមកដែរពេលដែលលោកគ្រូចៅអធិការសាកសួរដេញដោលរកសេះមួយណាដែលចូលមកលួចស៊ីបាយស្រូវក្រអូបទាល់តែអស់សេះទាំងនោះបានបដិសេធមិនព្រមទទួលខ្លួនថាបានលួចបាយស្រូវក្រអូបនោះទេលោកគ្រូចៅអធិការក៏ដឹងច្បាស់ថាសត្វសេះមួយណាជាចៅលួចស៊ីបាយស្រូវក្រអូបនោះហើយលោកគ្រូចៅអធិការយល់ឃើញថាពួកសត្វសេះទាំងអស់នេះទៅថ្ងៃមុខបើនៅមានរិទ្ធអាចហោះហើរនៅលើអាកាសបានដូច្នោះមុខជាធ្វើឲ្យកើតអន្តរាយផ្សេងៗដល់មនុស្សលោកខ្លាំងជាពុំខានលោកគ្រូចៅអធិការក៏សមាធិសូត្រវេទមន្តដកហូតយកសរសៃកែងជើងចេញពិសេសទាំងអស់ដើម្បីឲ្យពួកគេអស់រិទ្ធមិនអាចហោះហើរបានតទៅទៀតគឺសេះទាំងអស់អាចត្រឹមតែដើរលើដីធម្មតាដើម្បីជួយការងារដល់មនុស្សលោកតែប៉ុណ្ណោះចាប់តាំងពីពេលនោះមកសេះទាំងអស់នោះខឹងនឹងសេះដែលលួចយកបាយស្រូវក្រអូបធ្វើឲ្យពួកវាត្រូវទទួលកំហុសគ្រប់គ្រប់គ្នាពួកវាបដិញ្ញាចិត្តថានឹងស៊ើបសួររកសេះដែលលួចស៊ីបាយស្រូវក្រអូបនោះឲ្យឃើញដើម្បីដាក់ទណ្ឌកម្មឲ្យធ្ងន់ដែលធ្វើឲ្យពួកវាពិបាកដូច្នោះហេតុនេះហើយបានជាពពួកសេះទាំងនោះពេលបានជួបគ្នាវាតែងតែហិតគ្នាទៅវិញទៅមកហើយវាស្រែកប្រកែកគ្នាថាទេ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 រហូតមកដល់សប្តាហ៍ថ្ងៃនេះ